ប្រទេសឃើញក្របបែកមីក្រូបលើសួនច្បារសម្ដេចក្រឡាហោមនៅខេត្តបាត់ដំបង សមត្ថកិច្ចបានដឹងថាក្រោយពីទទួលព័ត៌មានពីប្រជាពលរដ្ឋភ្លាមក្រុមបង្ការបង្ក្រាបនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានចុះទៅដល់កន្លែងកាត់ហេតុពីនិតឃើញថាក្របបែកមួយក្របនេះទំនងជាមាននោះទៅតែយកមកផ្លុំចោលថ្មីៗដែលមានចេតនាបំភ័យទៅដល់ប្រជាពលរដ្ឋដែលមកកំសាន្តនិងហាត់ប្រាណនៅទីនោះបើតាមមន្ត្រីស៊ីណាក់បានបញ្ជាក់ថាក្របបែកមួយក្របនេះត្រូវបានដកចាប់បង្ហើបកន្លូរួចជាស្រេចហេតុដូចនេះកម្លាំងជំនាញបានហ
ជាមួយនឹងអាជ្ញាធរបើប្រទេសឃើញគ្រាប់បែកឬក៏គ្រាប់ជាតិភ័ណ្ឌផ្សេងៗមិនតបផ្ទុះសូមរាយការណ៍មកសមត្ថកិច្ចភ្លាមៗ